ជើងលៃល្អណាស់ម្ចាស់ឆ្នាំទាំង3រាសីចាប់ផ្ដើមឡើងហើយក្នុងរយៈពេល5ខែពេញមុនដាច់ឆ្នាំនេះហើយរាសីទូទាយថាក្នុងរយៈពេល5ខែចុងក្រោយនៃឆ្នាំ2024រាសីអ្នកកើតនៅក្នុងឆ្នាំ3នេះនឹងប្រែចូលទំព័រថ្មីមានឱកាសជោគជ័យលុយកាក់ហោហៀរក្នុងហោប៉ៅជាបន្តបន្ទាប់1ឆ្នាំរងអ្នកកើតឆ្នាំរងនឹងជួបតែសំណាងល្អមនុស្សឆ្នាំនេះមានសមត្ថភាពខ្លាំងហើយអាចសម្រេចបាននូវរឿងដ៏អស្ចារ្យជាច្រើនអ្នកឆ្នាំរងមានភាពវៃឆ្លាតមានការតាំងចិត្តមិនខ្លាចនៅក្នុងការប្រឈមមុខនឹងការលំបាកនោះឡើយហើយរាសាទូទាថាឆ្នាំ2024នឹងនាំមកនូវឱកាសភ្លឺថ្លាក៏ដូចជាបញ្ហាប្រឈមចំពោះអ្នកកើតឆ្នាំរងជួនកាលអ្នកកើតឆ្នាំរងនឹងប្រឈមមុខនឹងជំងឺច្រើនដែលពិបាកនៅក្នុងការសម្រេចចិត្តទោះបីជាជួបការលំបាកយ៉ាងណាក៏ដោយអ្នកកើតឆ្នាំរងឆាប់រកដំណោះស្រាយបានជាក់ជាមិនខានក្នុងរយៈពេល5ខែចុងឆ្នាំ2024រាសីរបស់អ្នកកើតឆ្នាំរងនឹងប្រែប្រួលជាវិជ្ជមានឲ្យតែគេឧស្សាហ៍ព្យាយាមនិងបដោតលើគោលដៅរបស់ខ្លួននោះគេប្រកាសជាជោគជ័យអ្នកឆ្នាំនេះមិនគួរបដិសេធឱកាសដែលលេចឡើងនៅចំពោះមុខពួកគេនោះទេដើម្បីអាចឲ្យពួកគេបន្តទៅមុខទៀតនៅលើផ្លូវនៃកេតនាមនិងអាជីព2ឆ្នាំមកម៉ាអ្នកកើតឆ្នាំពពែជាមនុស្សមានចរិតស្លូតបូតនិងពូកែអត់ធ្មត់ប៉ុន្តែក៏មានចិត្តខ្ជាប់ខ្ជួននិងការតាំងចិត្តខ្ពស់ដែរអ្នកឆ្នាំនេះមានជោគវាសនាសន្តិភាពនិងទ្រព្យសម្បត្តិស្ដុកស្ដម្ភមនុស្សឆ្នាំមកម៉ាឧស្សាហ៍ព្យាយាមនិងមានការប្រុងប្រយ័ត្នហើយអាចទទួលបាននូវជោគជ័យក្នុងអាជីពរបស់ពួកគេឆ្នាំ2024នាំមកនូវឱកាសជាច្រើនដើម្បីបំភ្លឺសម្រាប់អ្នកកើតឆ្នាំពពែអ្នកឆ្នាំនេះខិតខំប្រឹងប្រែងឥតឈប់ឈរដើម្បីបំពេញគោលដៅដែលបានកំណត់ជាមួយនឹងភាពឧស្សាហ៍ព្យាយាមដោយស្ងប់ស្ងៀមនាំឲ្យអ្នកឆ្នាំមកម៉ែមានឱកាសរកលុយបានកាន់តែច្រើននៅក្នុងរយៈពេល5ខែចុងក្រោយនៃឆ្នាំ2024ហោរាសាស្ត្រនិយាយថាអ្នកដែលកើតនៅក្នុងឆ្នាំពពែអាចប្រើភាសាភាពឆ្លាតវៃនិងសមត្ថភាពរបស់ពួកគេដើម្បីកសាងអាជីពកាន់តែរឹងមាំមនុស្សឆ្នាំនេះអាចអភិវឌ្ឍទំនាក់ទំនងសង្គមដោយបង្វែរពួកវាទៅជាមូលដ្ឋានគ្រឹះដ៏រឹងមាំសម្រាប់អាជីពការខិតខំប្រឹងប្រែងរបស់អ្នកឆ្នាំពពែត្រូវបានទទួលស្គាល់និងនាំមកនូវលទ្ធផលដ៏ស័ក្តិសមជោគជ័យរបស់មនុស្សឆ្នាំពពែគឺមិនអាចប្រកែកបានឡើយអាស្រ័យហេតុនេះជីវិតអ្នកក៏កាន់តែមានផាសុកភាពនិងរីកចម្រើនផងដែរ3ឆ្នាំចអ្នកកើតឆ្នាំចជាមនុស្សមានចរិតឆ្លាតវៃស្មោះត្រង់អ្នកឆ្នាំនេះក៏មានឆន្ទៈខ្លាំងក្នុងការសម្រេចចិត្តផងដែរហោរាសាស្ត្រទូទាយថាឆ្នាំ2024អ្នកកើតឆ្នាំនេះទទួលបានជោគជ័យដ៏ត្រចះត្រចង់ជាច្រើនអ្នកអាចសម្រេចបាននូវភាពជោគជ័យជាច្រើនបន្ទាប់ពីការខិតខំប្រឹងប្រែងមិនចេះនឿយហត់កន្លងមកអ្នកឆ្នាំឆ្កែមិនចោះចាញ់ដោយសារតែការលំបាកជុំវិញខ្លួននោះឡើយក្នុងរយៈពេល5ខែចុងក្រោយនៃឆ្នាំ2024មនុស្សឆ្នាំឆ្កែនឹងរក្សាស្មារតីរឹងមាំនិងមិនចោះចាញ់នឹងការលំបាកអ្វីទាំងអស់រីសីនេះនឹងកាត់ឡើងយ៉ាងខ្លាំងនៅក្នុងគ្រប់ទិដ្ឋភាពទាំងអស់ពីការងាររហូតដល់ជីវិតផ្ទាល់ខ្លួនមនុស្សឆ្នាំចអាចអភិវឌ្ឍសមត្ថភាពបានយ៉ាងពេញលេញទាញយកអត្ថប្រយោជន៍ពីឱកាសល្អដែលលេចឡើងនៅចំពោះមុខដើម្បីយកឈ្នះលើកម្ពស់ថ្មីទទួលបានទ្រព្យសម្បត្តិភាពចម្រុងចម្រើននិងហិរញ្ញវត្ថុដែលមានស្ថិរភាពនិងរឹងមាំ